កម្មវិធី live អឺក្រុមមជូគេទៀតអស់ផ្អែមឡើងច្អឹកអឹមឆើកអត់ជូរផ្អែមមានអ្នកមានអ្នកផ្អែមមានអ្នកជូរមានអ្នកក្រិចមានអ្នកលិចនោមណែរួចហើយនាំគ្នាទៅទឹកឆ្នាំម្នាក់មកកែវដឹងឲ្យចប់មកទៅមានណាមើលបងនោះកម្មវិធីមជូរអស់បានម្នាក់មើលគាត់តែ Facebook នេះឆ្លាតណាស់ឲ្យតែមានមនុស្សមើលវាលោតឲ្យគ្រប់លឿនអឺមានអ្នកមើល Hello Nita សួស្តីកម្មវិធីក្មេងក្មេងយីក្មេងផ្នែកមើលកញ្ចាស់ហើយហាខ្លះហើយណែមជូពួកមជូហើយគេទៅទឹកឆ្នាំហើយម្នាក់មកកែម្នាក់កែដឹងចប់មិនភ័យមិនព្រួយខ្លាចបញ្ហាកាពះវាទេមជូនេះគឺធានាថាផ្លែឈើមិនមែនធ្វើអំពីកាវផ្លាស្ទិកមកទៀតហើយមកមួយទៀតហើយមកទៀតហើយមជូស្នែផ្ទះខ្ញុំមកទៀតជាប់មាត់ហើយអរគុណហើយអ្នកលក់មជូអើយអរគុណហើយលៀងទៅចេះទៅនឹងហើយវាប់អពីកម្មវិធីមជូអូឆ្ងាញ់តាឆ្ងាញ់ណាស់មើលក្លុកមកជូនេះឆ្ងាញ់អត់ពូដែលមិនឆ្ងាញ់ទេម៉េចបើពូអត់បានញ៉ាំផងនឹងពូហត់តែក្លិននោះអូថែមទាំងអស់ហើយគឺសំខាន់គឺមជូរនេះគឺផ្លែឈើផ្លែរុក្ខជាតិដែលមិនមែនផ្លាស្ទិកទីនេះសម្បិតអំបិលក៏អត់មែនអំបិលធ្វើពីសមុទ្រដែរអូអំបិលយកពីអូស្កសរេមកយកហើយមានតែ100ផ្លាស់នៅទីនោះ100ផ្លាស់នៅបន្ថែមឲ្យគ្រប់ណោមើលមុខមើលមុខមើលអ្នកឆ្ងាញ់កែណាស់កែណាស់មើលនេះអាស្ដាច់ប្រកែនេះនេះមី7យ៉ាងលូតដល់លេខ3អាឡាក់ពូជឿណាអាប្រវាយនឹងតែនេះណាមើលណោនេះហើយលើបងទៅបងហូងាយងាយអីទេអាងាយហ่ะងាយគីអីងាយគីមកជួហើយអាឡាក់គីក្លុកលេងណែនោះមានអំបិលមានមានស្កោខ្លៃគេខ្លះនោះហ៎ប្រាំពេហូបប្រាំងស្វាយលុបមកគេមិនស្អីគេមកខុតប្រាំងស្វាយហូបប្រាំងសឡាក់ក្លាក់បន្ទួតព្រៃគឺខុតប្រាំងហើយមានទាំងមានទឹកកកអនាម័យទៀតទឹកកកអនាម័យនេះពួរបៃតងអាទឹកកកយកវិតាមីនផែនទឹកកកពួរខៀវទឹកកកពួរខៀវតកនេះមិនទីមីទេតកនេះគឺតកធ្វើក្នុងស្រុកស
ួបគ្នានៅដើមសប្តាហ្នឹងហើយដើមសប្តាជួបគ្នាជុំរាល់ណាអើនេះគួយយសយកមិនសារណាខ្លះមកទេយើងពពែកពព្រើកថាអឺទៅជុំហើយចុះហើយញ៉ាំហើយគឺកុំភ្លេចទឹកឆ្នាំម្នាក់មួយកែវនេះមួយកែវគឺចប់អត់ខ្វល់ទេតឹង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 ជួបពងសុខសบายតោះនេះរានសប្តាហ្នឹងថ្ងៃមង្គលយើងដើមមជូដើមសប្តាទំនងណាហើយជួបគ្នាដើមសប្តាសិមជូចាញ់កូនសត្វពូចាញ់កូនទាំងអស់ប្រកូនវាហើជាងណូមើលមើលមើលពីរអ្នកខាងទីនទ្វារណូមើលសាច់ដល់សាច់មើលអត់ទុយអ្នកអាទុយមើលល្អជាងគេតែអញជួយឲ្យជួយតិចជាក្រៅក្រៅវាបានតែបាត់កាច់ប្រកិនហ្នឹងតាមពិធីមកជូចៅអើបើមិនធ្វើអីទេជួយមកញ៉ាំមកជួបអស់គ្នាទៀតខ្ញុំអត់មានលេខទេទីតាំងនៅណាហ៎ត្រមេកទីតាំងនៅខាងកៅវត្តពូលង្ការចម្ងាយរមាត់បាត់ស្ដាំទៀតណាដែលមានឡានច្រើនជាងគេទៀតហ្នឹងឡានណាមកទៅឃើញគេឡានច្រើនហ្នឹងเปลี่ยนแต่ลายมาเอ้ยเมานี่ตาไปไปมีนังเพลงกำนอเด้นังเล่นสายบ้างเยอะอะมองบุญกลับมาได้เว้ยนาเก้มันโอเคสมมุติประกาศว่าจะไปที่นั่นได้ไอ้คนไหนบ้างเนี่ยแต่โมดนะไอ้เชิงก็เชิงก็หัวมือนู่นมันบ้านจะมาอยู่มันโคตรอยู่สมัครอยู่สมัครโหไปอินเด้ออยู่สมัครอินนะอยู่สมัครจานนึงเอามาหูมรอตึมกอมึกละกอมมึกอันนี้เป็นเมียมึกอยู่สมัครสมบ่เมียเอ้าสบายเมียคุณผู้ชมก็จะมาส
ឲ្យចិត្តតែកុំហាននេះស្អីខ្លះនេះវត្តមើលរៀមដៃសខបរ៉ាំងដឹងស្រុកណាស្រុកណាទេនិយាយសខបរ៉ាំងវ៉ាយនៅក្នុងអស់ស្វាយស្គមនោះអារត់យល់ណាស់ឯងតាក់ជាជឿអូបានហើយបាយបាយ